ចំនួនអ្នកស្លាប់ពាក់ព័ន្ធនឹងគ្រឿងញៀន opioid កើនឡើងជាលំដាប់នៅអាមេរិកក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះតួលេខដែលត្រូវបានចេញផ្សាយថ្មីៗបានបង្ហាញថាក្នុងចន្លោះខែមិថុនាឆ្នាំ2020ដល់ខែឧសភាឆ្នាំ2021មនុស្ស 1,400 នាក់បានស្លាប់ដោយសារតែប្រើប្រាស់គ្រឿងញៀនលើសកម្រិតជាពិសេសគ្រឿងញៀន opioid ដូចជាសារធាតុ fentanyl ជាដើមក្រុមវិជ្ជបណ្ឌិតបានឃើញពីស្ថានភាពលំបាកដែលគ្រឿងញៀនបានបង្កយើងជួបអ្នកជំងឺច្រើនដែលមកទីនេះដោយសារតែការរីករាលដាលនៃគ្រឿងញៀនអ្នកជំងឺដែលចង់បានថ្នាំដែលមានសារធាតុញៀនអ្នកជំងឺដែលប្រើប្រាស់ថ្នាំញៀនហួសកម្រិតខ្ញុំខ្លោចចិត្តណាស់ព្រោះពេលខ្លះអ្នកជំងឺទាំងនេះដឹងថាពួកគេចង់ឈប់ប្រើប៉ុន្តែមិនអាចធ្វើទៅបានគ្រឿងញៀនប្រភេទងាយស្រួលសំយោគនិងដែលមានតម្លៃថោកគឺជាសារធាតុដែលគ្រោះថ្នាក់បំផុតពេលដែលអ្នកប្រើប្រាស់មិនដឹងថាមានសារធាតុអ្វីខ្លះដែលពួកគេបានប្រើប្រាស់ពេលលាយជាមួយហេរ៉ូអ៊ីនឬលាយជាមួយសារធាតុហ្វេនតានីលសូម្បីតែបន្តិចក៏អាចធ្វើឲ្យជួបបញ្ហាប្រើគ្រឿងញៀនលើកម្រិតផងដែរថ្នាំទាំងនេះសុទ្ធសឹងតែផលិតនៅក្រៅអាមេរិកពិសេសនៅចិនដែលចូលតាមប្រទេសមិចស៊ិកជំងឺរាតត្បាតកូវីដ -19 ធ្វើឲ្យការរីករាលដាលនៃគ្រឿងញៀននៅអាមេរិកកាន់តែអាក្រក់ជាងមុនអង្គការ Groups Recover Together ធ្វើការជាមួយអ្នកជំងឺនៅក្នុងរដ្ឋចំនួន15ដើម្បីជួយពួកគេប្រយុទ្ធនឹងបញ្ហាញៀនថ្នាំអ្នកស្រីចូណាកំពុងទទួលការស្ដារនីតិសម្បទានៅរដ្ឋ Indiana អ្នកស្រីស្ថិតនៅក្នុងចំណោមអ្នកជំងឺ 10,000 នាក់ទៀតនៅក្នុងកម្មវិធីរបស់អង្គការ Groups Recover Together I lost my sister.My sister had epilepsy, and that's what killed her. From then on, I just felt like it was my fault. ខ្ញុំបាត់បង់ប្អូនស្រីម្នាក់គាត់កើតជំងឺឆ្កួតជ្រូកហើយវាបានសម្លាប់គាត់ចាប់ពីពេលនោះមកខ្ញុំចេះតែគិតថាជាកំហុសរបស់ខ្ញុំហើយគិតថាគ្រឿងញៀននឹងជួយខ្ញុំប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំកែប្រែចិត្តនោះគឺខ្ញុំចង់បានកូនស្រីខ្ញុំត្រឡប់មកវិញគាត់ជាមូលហេតុដែលធ្វើឲ្យខ្ញុំចង់ធ្វើជាមនុស្សប្រសើរជាងមុនថ្ងៃមួយខ្ញុំបានសម្រេចចិត្តថាត្រូវតែកែប្រែខ្លួនខ្ញុំបានចូលក្នុងអង្គការ Groups Recover Together ហើយវាផ្លាស់ប្ដូរជីវិតរបស់ខ្ញុំទាំងស្រុងវិបត្តិគ្រឿងញៀនដែលកាន់តែអាក្រក់នៅអាមេរិកបានចាប់ផ្ដើមទាក់ទាញចំណាប់អារម្មណ៍នៅទស្សវត្ស2000នៅឆ្នាំ2017លោកអតីតប្រធានាធិបតី Trump បានប្រកាសថាវិបត្តិគ្រឿងញៀនជាបញ្ហាសុខភាពអាសន្នកាលពីខែធ្នូលោកប្រធានាធិបតី Biden ក៏បានប្រកាសស្ថានភាពអាសន្នថ្នាក់ជាតិហើយឲ្យក្រសួងរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មទៅលើបុគ្គលបរទេសណាដែលពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនខុសច្បាប់សកលសហគមន៍ពេទ្យអាមេរិកបានងាកមកជួយអ្នកដែលបានញៀនថ្នាំរួចទៅហើយWe have built up a network យើងបានបង្កើតបណ្ដាញ clinic សម្រាប់ពេលដែលអ្នកជំងឺបានជួបយើងហើយអាចទៅណាត់ជួបនៅ clinic ណាមួយដើម្បីប្រឹក្សាយោបល់ឬប្រឹក្សាជាក្រុមឬវិធីណាដែលពួកគេត្រូវការដើម្បីជួយពួកគេកែប្រែខ្លួនឲ្យបានជោគជ័យយោងតាមគណៈកម្មការប្រយុទ្ធប្រឆាំងការញៀនថ្នាំនិងវិបត្តិគ្រឿងញៀនការប្រើគ្រឿងញៀនលើកម្រិតធ្វើឲ្យអាមេរិកចំណាយថវិកាប្រមាណ$1,000,000ក្នុងមួយឆ្នាំនិងជាការគំរាមកំហែងមួយដល់សុខុមាលភាពសាធារណៈសន្តិសុខជាតិនិងសេដ្ឋកិច្ចអាមេរិកពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកឃីណា VOA